អាមេរិកកំពុងតែបង្កបញ្ហាធំតាមរយៈការក្រុងបង្កើតមូលដ្ឋានយោធាលើទឹកដីស៊ីរីតែម្ដងភាពតានតឹងរវាងរដ្ឋាភិបាលទីក្រុងដាម៉ាស់និងក្រុមអ្នកប្រយុទ្ធឃើតនៅភាគខាងជើងប្រទេសស៊ីរីត្រូវបានដោះលែងកាន់តែក្តៅនៅចំពេលមានសេចក្តីរាយការណ៍ព័ត៌មានអំពីការបោះមូលដ្ឋានថ្មីរបស់កងទ័ពអាមេរិកនៅទីក្រុងអាល់ហាសាកាភាគខាងជើងស៊ីរីព្រមទាំងការបញ្ជូនយោធាពីក្រុមយោធាចម្រុះរបស់អារ៉ាប់ឬ Arab Coalition ដែលដឹកនាំដោយព្រះរាជាណាចក្រ Arabie Saoudite នេះបើតាមការចេញផ្សាយដោយសារព័ត៌មានរុស្ស៊ី Sputnik នៅព្រឹកថ្ងៃច័ន្ទទី7ខែឧសភាឆ្នាំ2018សកម្មភាពរបស់កម្លាំងឃើតដើម្បីពង្រឹងទីតាំងរបស់ខ្លួននៅក្នុងតំបន់ខាងលើបានបង្កើននៅគ្រោះថ្នាក់នៃការប្រឈមមុខដាក់គ្នាដោយផ្ទាល់ជាមួយកងទ័ពស៊ីរីដែលត្រូវបានបញ្ជូនទៅកាន់ទីនោះកងកម្លាំងខឺត SDF ដែលមានការជួមជ្រែងពីសហរដ្ឋអាមេរិកកំពុងជីករណ្ដៅនិងសាងសង់លានដ្ឋានបានខឺនៅជុំវិញបន្ទាយរបស់ពួកគេនិងនៅតាមតំបន់នានាក្នុងទីក្រុងអាល់ហាសាកាខណៈដែលកងទ័ពស៊ីរីត្រូវបានបង្គាប់ឲ្យមានការប្រុងជើងការខ្ពស់នៅតំបន់នោះគួរជំរាបថាភាពតានតឹងការឡើងកម្ដៅក្រៅកគុកនេះបានបន្តយ៉ាងដូចនេះចាប់តាំងតែពីសហរដ្ឋអាមេរិកត្រូវបានគេរាយការណ៍ថាបានបញ្ជូនសព្វាវុធថ្មីថ្មីផ្សេងទៀតតាមព្រំដែនស៊ីម៉ាល់កានិងត្រៀមបង្កើតមូលដ្ឋានថ្មីជាមួយគ្នានេះក្រុមយោធាចម្រុះនៃបណ្ដាប្រទេសអារ៉ាប់ដែលដឹកនាំដោយអារ៉ាប៊ីសាអូឌីតក៏ត្រូវគេរាយការណ៍ថាបានព្រមព្រៀងគ្នានឹងបញ្ជូនកងទ័ពមកកាន់ភាគខាងជើងស៊េរីផងដែរឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com Say Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ